មានជនជាតិអីច្រើនណាស់អញ្ចឹងចោលសៀមឈ្លានពាននេះអត់ហ៊ានផ្លោងទេអត់ហ៊ានបាញ់អាគារធំធំដែលជនជាតិថៃឬក៏ជនជាតិបរទេសរស់នៅទេគឺគេបាញ់បំភ័យដើម្បីឲ្យយើងរត់ចេញកាលណារត់ចេញវាចូលមកប្លន់ពីព្រោះពូជនេះវាជាចោលវាចោលថៃនេះវាលួចដីវាលួចប្រាសាទវាលួចលុយវាលួចលួចគ្រប់បែបយ៉ាងអាចោលនេះលួចគ្រប់បែបយ៉ាងពូជថៃនេះគឺពូជចោលបងប្អូនណាយើងយើងអប់រំកូនយើងបណ្ដៅកូនណែនាំកូនឲ្យស្គាល់ថាសន្តានចោលគឺសន្តានចោលសៀមនេះសៀមនេះគឺវាមានពូជវាគឺពូជពងវងតកូលវាតាំងពីស្ដេចតាំងពីរាជតាំងពីមន្ត្រីនាយករដ្ឋមន្ត្រីគឺសិតតែចោលបាទសិតតែចោលពូជវាចោលទាំងអស់បាទអញ្ចឹងបើយើងឃើញចោលគម្រាមកំហែងយើងខ្លាចចោលនាំគ្នារត់ចេញផ្ទះរត់ចោលផ្ទះយើងធ្វើឲ្យចោលចោលសៀមហ្នឹងណាដែលប្រទេសវារស់ដោយសារធ្វើចោលហ្នឹងវាមកលួចទ្រព្យសម្បត្តិយើងនៅក្នុងផ្ទះហ្នឹងអញ្ចឹងរឿងអីយើងឲ្យចោលចូលមកលួចទ្រព្យសម្បត្តិយើងម៉ោងនេះវាជាម៉ោងដែលហានិភ័យ បាទជំរាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ទាំងក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់ជាទីគោរពស្រឡាញ់នៅពេលនេះខ្ញុំសូមធ្វើការផ្សាយអំពីព្រឹត្តិការណ៍នៅតាមសភាពការព្រំដែនកម្ពុជាថៃដែលថ្ងៃទី22នេះគឺជាថ្ងៃដែលយើងរដ្ឋមន្ត្រីការបរទេសអាស៊ានជួបប្រជុំគ្នានៅប្រទេសម៉ាឡេស៊ីដើម្បីគេហៅថាជាករណីប្រជុំពិសេសដើម្បីធ្វើការសម្របសម្រួលបន្ថយភាពតានតឹងក៏ដូចជាឈានទៅដល់បទឈប់បាញ់គ្នារវាងកម្ពុជានិងថៃ ក៏ប៉ុន្តែថ្ងៃនេះប្រជុំមែនប៉ុន្តែថៃនៅតែបាញ់បាទពួកនេះអត់ស្ដាប់បណ្ណាទេនៅតែបាញ់ប៉ុន្តែឥឡូវនេះខ្ញុំបានទទួលព័ត៌មានមុននេះនៅប៉ោយប៉ែតបាទប៉ោយប៉ែតគឺ2 3ថ្ងៃនេះគឺថៃវារំអុកបាទដោយសារតែវាមានចេតនាចង់ដេញប្រជាជនយើងចេញពីក្រុងប៉ោយប៉ែតដើម្បីឈានទៅដល់ការចូលមកលួចឆក់ប្លន់ទ្រព្យសម្បត្តិប្រជាជនយើងនៅក្រុងប៉ោយប៉ែតពីព្រោះប៉ោយប៉ែតរាល់ថ្ងៃនេះគឺជាទីក្រុងធំបាទនៅខេត្តបន្ទាយមានជ័យធំជាងគេ បាទហើយជាខេត្តដែលជាមជ្ឈមណ្ឌលពាណិជ្ជកម្មសេដ្ឋកិច្ចដ៏សំខាន់មានជនបរទេសចម្រុះជាតិសាសន៍រស់នៅប្រកបរបររកស៊ីធ្វើពាណិជ្ជកម្មនៅទីនោះប្រជាជនខ្មែរយើងក៏មានថៃក៏មានចិនក៏មានវៀតណាមក៏មានអាមេរិកក៏មានបារាំងក៏មានប៉ាគីស្ថានម៉ាឡេស៊ីឥណ្ឌូនេស៊ីណាចម្រុះជាតិសាសន៍គឺបានកំពុងតែប្រកបរបរអាជីវកម្មនៅទីក្រុងប៉ោយប៉ែតបាទក៏ប៉ុន្តែប្រហែលថ្ងៃតាំងពីមានសង្គ្រាមឈ្លានពានរបស់ថៃពីថ្ងៃទី20អឺពីថ្ងៃទី7ខែធ្នូឆ្នាំ2025រហូតមកដល់ថ្ងៃនេះទី15អឺទីសុំទោសថ្ងៃទី22ថ្ងៃទី22បាទគឺថៃនៅតែបន្តការរំខានអញ្ចឹងនៅចំពោះមុខពេលនេះអឺមុននេះឃើញថៃតាំងពីព្រឹកគឺបាញ់ប្លង់បាញ់ប្លង់ទៅផ្លូវ30ផ្លូវ50ផ្លូវលេខផ្លូវជាតិលេខ5ផ្លូវ58ទៅដល់កូនដំរីកោបនិមិត្តយាងណាសង្កាត់អូរស័យបានន័យថាមួយជួរហ្នឹងបាញ់តាពីសបាទបាញ់នេះគឺអត់មានគោលដៅយោធាទេគឺបាញ់នេះបាញ់បំផិតបំភ័យដើម្បីឲ្យប្រជាពលរដ្ឋនៅក្រុងប៉ោយប៉ែតហ្នឹងមានការភ័យខ្លាចរត់ចេញឥឡូវដោយសារតែភាពអង្អាចក្លាហានរបស់ប្រជាពលរដ្ឋនៅប៉ោយប៉ែតក៏ដូចជាពាណិជ្ជករក៏ដូចជាជនបរទេសដែលកំពុងរស់នៅរកស៊ីនៅក្នុងក្រុងប៉ោយប៉ែតមិនព្រមចាក់ចេញគឺចោលសៀមឈ្លានពានថៃនេះបានធ្វើការអឺចល័តរថពាសដែកមកហើយបានប្រើអាវុធណាកំភ្លើងយន្តគេហៅថា14ក្បៀសណានៅលើរថពាសដែកហ្នឹងបាញ់ចូលទៅក្នុងអាគារខ្ពស់មួយនៅជាប់អូនៅក្រុងប៉ោយប៉ែតហ្នឹងបាទការបាញ់នេះគឺជាការគម្រាមកំហែងបន្ថែមទៅលើក្របផ្លោងដែលគេផ្លោងមកចូលទៅដល់ម្លងជាក្រុងប៉ោយប៉ែតនោះថៃដឹងណាស់ថៃដឹងថាប្រជាជនអឺចៅសៀមឈ្លានពានដឹងណាស់ថានៅក្នុងក្រុងប៉ោយប៉ែតគឺប្រជាពលរដ្ឋថៃដែលកំពុងរកស៊ីនឹងធ្វើការនៅក្នុងក្រុងប៉ោយប៉ែតនេះមានជាង20000នាក់មានជនជាតិចិនមានជនជាតិអីច្រើនណាស់អញ្ចឹងចៅសៀមឈ្លានពាននេះអត់ហ៊ានផ្លោងទេអត់ហ៊ានបាញ់អាគារធំធំដែលជនជាតិថៃឬក៏ជនជាតិបរទេសរស់នៅទេគឺគេបាញ់បំភ័យដើម្បីឲ្យយើងរត់ចេញកាលណារត់ចេញវាចូលមកប្លន់ពីព្រោះពូជនេះវាទីចោលវាចោលថៃនេះវាលួចដីវាលួចប្រាសាទវាលួចលុយវាលួចលួចគ្រប់បែបយ៉ាងអាចោលនេះលួចគ្រប់បែបយ៉ាងពូជថៃនេះគឺពូជចោលបងប្អូនណាយើងចាញ់យើងអប់រំកូនយើងបណ្ដៅកូនណែនាំកូនឲ្យស្គាល់ថាសន្តានចោលគឺសន្តានចោលសៀមនេះសៀមនេះគឺវាមានពូជវាគឺពូជពងវងតកូលវាតាំងពីស្ដេចតាំងពីរាជតាំងពីមន្ត្រីនាយករដ្ឋមន្ត្រីគឺសិតតែចោលបាទសិតតែចោលពូជវាចោលទាំងអស់បាទអញ្ចឹងបើយើងឃើញចោលគម្រាមកំហែងយើងខ្លាចចោលនាំគ្នារត់ចេញផ្ទះរត់ចោលផ្ទះយើងធ្វើឲ្យចោលចោលសៀមហ្នឹងណាដែលប្រទេសវារស់ដោយសារធ្វើចោលហ្នឹងវាមកលួចទ្រព្យសម្បត្តិយើងនៅក្នុងផ្ទះហ្នឹងអញ្ចឹងរឿងអីយើងឲ្យចោលចូលមកលួចទ្រព្យសម្បត្តិយើងម៉ោងនេះវាជាម៉ោងដែលហានិភ័យ គ្រោះថ្នាក់សម្រាប់ប្រជាជនយើងដែលចេញធ្វើដំណើរឆ្វេងឆ្វាចបាទណាពីព្រោះអាចោតសណ្ដានពូជចោនេះវាបាញ់ផ្លោងច្រើនមកលើផ្លូវលេខ5ផ្លូវលេខ58ផ្លូវលេខ50ផ្លូវលេខ30អញ្ចឹងបងប្អូនប្រជាពលរដ្ឋយើងខ្ញុំសូមអង្វរស្អប់ខ្ញុំខឹងខ្ញុំស្អប់ទៅយើងកុំតក់ស្លុតកុំភ័យខ្លាចនឹងការគំរាមកំហែងរបស់ពួកចៅបាទយើងនាំគ្នានៅឈរការពារផ្ទះយើងបើខ្លាចខ្លាំងចូលក្នុងផ្ទះចាក់សោវាមិនមែនមកកោះទ្វារផ្ទះយើងលួចប្លន់បានទេកាលណាយើងបើយើងរត់ចោលណាអាហ្នឹងវាអាចវាអាចវាអាចចូលមកកោះចូលមកបាញ់ទម្លុះទ្វារប្លន់យកទ្រព្យឲ្យយើងយើងនៅក្នុងផ្ទះយើងគ្រាប់ផ្លោងណាមកត្រូវនឹងហ្នឹងអត់ទេតែបើយើងរត់ឆ្វេងឆ្វាចត្រូវរត់ឆ្វេងឆ្វាចត្រូវកុំឲ្យសោះសវត្ថភាពអាយុជីវិតយើងសំខាន់ណាស់កុំជ្រួលច្របល់បាទកុំជ្រួលច្របល់សូមបងប្អូនយើងពង្រឹងស្មារតីឲ្យរឹងមាំណាមានអាជ្ញាធរមានកងកម្លាំងយើងនៅទីនោះណាសំបីតែអាយដាមប៉ាន់ខេមបន្ថនក្រុមការងារថ្នាក់ជាតិចុះជួយក្រុងប៉ោយប៉ែតក៏គាត់ឈរជើងនៅក្នុងដែរគាត់អត់មានរត់ទៅណាទេជនបរទេសជាច្រើនក៏នៅក្នុងដែរអញ្ចឹងវាប្លង់គ្រាប់2ថ្ងៃហើយម្សិលមិញហើយថ្ងៃនេះក្នុងចេតនាបំភ័យឲ្យយើងចេញហើយប្រជាជនយើងក្លាហានអត់ចេញដល់អត់ចេញវារ៉ែអាបកែមិនចេញមិញនេះវាយកអូតូប្លង់ដេវាមកបាញ់អាកំភ្លើងនៅលើអូតូប្លង់ដេហ្នឹងរត់ពីដៃហ្នឹងបាញ់ចូលទៅលើអាគារសំណង់ខាងលើហ្នឹងបាទអាគារហ្នឹងឮថាមានចិនមានថៃមានអីនៅហ្នឹងដែរបើបាញ់បាញ់ងាប់ចិនងាប់រេញថៃហ្នឹងទៅអាហ្នឹងទូតចិនប្រទេសចិនប្រទេសថៃគ្នាវាតាងាប់ប្រជាជនវាតាបាទឲ្យវាបាញ់ទៅបាទហើយយើងនាំគ្នាម្ចាស់ស្រុកយើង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 រត់ចោលផ្ទះមិនបានបាទយើងរត់ចោលដីមិនបានអត់បានទេកុំណាខ្ញុំសូមអង្វរបងប្អូនយើងកុំបាក់ស្មារតីកុំខ្លោបខ្លាចជាមួយនឹងពួកអស់ហ្នឹងណាហើយបងប្អូនយើងមួយចំនួននៅប៉ោយប៉ែតកុំបំភ្លៃព័ត៌មានបន្ថែមមកដល់ម៉ោងនេះម៉ោងម៉ោង1:15នាទីគ្មានវត្តមានទាហានថៃណាឆ្លងចូលមកក្រុងប៉ោយប៉ែតទេណាអញ្ចឹងសូមកុំបំភ្លៃសូមកុំបំភ្លើសម៉ោងនេះអត់មានទេបើហ៊ានឆ្លងចូលប៉ោយប៉ែតយើងបាញ់ធ្លាយទៅដើមទ្រូងឡើយហ្នឹងកម្លាំងយើងនៅក្នុងតើវាអត់ហ៊ានចូលទេបាទពីព្រោះព្រំដែនប៉ោយប៉ែតនេះជាព្រំដែនអន្តរជាតិបាទព្រំដែនអន្តរជាតិហ្នឹងហើយវាបាញ់អាគារមាត់អូនៅនោះទេអត់មានអីទេអត់មានប៉ះពាល់ដល់យើងអីទេអញ្ចឹងយើងកុំទៅភ័យវាអត់ហ៊ានផ្លោងចូលកណ្ដាលក្រុងប៉ោយប៉ែតទេវាខ្លាចងាប់ជនជាតិថៃគ្នាវាដែរបាទជនជាតិថៃនៅនឹងច្រើនណាស់បាទជនជាតិថៃនៅនឹងច្រើនណាស់បើវាចង់សម្រាប់ជនជាតិថៃមានប្របាក់អីប្រឡែងជនជាតិថៃមកឲ្យវាបាញ់ទៅបាទឲ្យជនជាតិថៃនាំនាងមកឈរមុខអគារឲ្យវាបាញ់ទៅមានទៅប្របាក់អីបាទអញ្ចឹងយើងកុំកុំចាញ់បោកណាបងប្អូនខ្ញុំសូមអង្វរកុំចាញ់បោកចោលសៀមឈ្លានពានវាប្រើយុទ្ធសាស្ត្របំផិតបំភ័យឥឡូវនេះយើងនៅផ្ទះរងចាំអ៊ុតលទ្ធផលដែលប្រជុំអាស៊ានព្រោះតិចទៀតអាចគេនឹងប្រកាសលទ្ធផលថាតើលទ្ធផលប្រជុំនឹងយ៉ាងម៉េចអីយ៉ាងម៉េចបាទណារឿងវាបាញ់វាបាញ់ណាបាទវាបាញ់ប៉ុន្តែយើងនៅផ្ទះយើងយើងនៅក្នុងផ្ទះយើងផ្ទះថ្មវាអត់មានស្អីទេវាអត់ហ៊ានចូលទៅក្នុងផ្លោងចូលក្នុងក្រុងប៉ោយប៉ែតវាផ្លោងនោះចងាយចងាយដើម្បីវាបំភ័យយើងឲ្យភ័យឲ្យរត់បាទតែប៉ុណ្្នឹងទេតែប៉ុណ្្នឹងទេអញ្ចឹងខ្ញុំសូមឲ្យបងប្អូនយើងពង្រឹងស្មារតីកុំកុំចាញ់ចាញ់ចាញ់បោកឧបាយកលរបស់ពួកចៅព្រោះនៅជនបរទេសគេអត់រត់ផងហ្នឹងគេនៅហ្នឹងតាខ្ញុំយល់កំពុងតែបាញ់ទៀតខ្ញុំយល់ខ្ញុំដឹងខ្ញុំដឹងម៉ោងនេះក៏ខ្ញុំដឹងដែរបាញ់ឲ្យវាបាញ់ទៅបាទឲ្យវាបាញ់ទៅយើងនៅតាមអាគារអត់អីទេបងប្អូនសំខាន់បងប្អូនស្ដាប់អាញាធរណាអាញាធរនៅទីនោះក្រុមការងារនៅទីនោះណាបើគាត់ប្រាប់ថាធ្វើម៉េចសវត្ថភាពសូមឲ្យបងប្អូនយើង ស្ដាប់ពួកគាត់សហការជាមួយគាត់បាទកុំជឿពួកអាក្បត់ជាតិកុំជឿពួកអាប្រើពួកអាថៃប្រើ account ខ្មែរខ្លាំងខ្លាយមកញុះយងយើងបាទបាទអរគុណបងអូនវ៉ែនវិចិត្រផ្លែសេរីបាទយើងកុំចេញបាទដូចអាគង់បញ្ញាអីនេះបងប្អូនវាមិនមែនខ្មែរទេអានេះបើសិនជានៅខ្មែរយើងតាមវាយក្បាលវាបែកហ្មងអានេះណា បាទអូពូជកដួយម៉ែឯងអត់មាននេះទេណាឆែកឆែកមើល account បញ្ញាគង់នេះតើវានៅណាបាទបើវានៅក្នុងស្រុកខ្មែរតាមវាយក្បាលវាដល់ផ្ទះបាទព្រោះអស់នេះវាមកញុះញង់ដើម្បីឲ្យប្រជាជនជ្រួលច្បល់ស្រួលវាផ្លោងសម្លាប់អានេះសត្វពួកអាក្បត់ជាតិអាណាមកដែលប្រឆាំងហ្នឹងគឺសត្វពួកអាក្បត់ជាតិម៉ោងនេះគឺម៉ោងនេះគឺម៉ោងយើងរួបរวมគ្នាការពារទឹកដីយើងមិនមែននាំគ្នារត់ចោលទឹកដីទេបាទមិនមែនចោលទឹកដីទេតាមមើលអាភេកអាបញ្ញាគង់មិញបងប្អូនបងប្អូនយើងតនេចូលមើលអាហ្នឹងតិចតើនៅណាស្រាវជ្រាវយកអានេះនេះនេះឈ្មោះបញ្ញាគង់នេះហ្នឹងហើយឆែកមើលមើលវានៅណាហ្នឹងបើវានៅក្នុងស្រុកអាហ្នឹងចាំធ្វើការបើវានៅក្រៅអាហ្នឹងរឿងផ្សេងនេះបញ្ញាគង់ណាបងប្អូនឆែកមើលបាទនេះបញ្ញាគង់នេះបងប្អូនបងបងស្រាវជ្រាវអាហ្នឹងស្រាវជ្រាវអាហ្នឹងបើឃើញតាមវាយក្បាលឲ្យដល់ផ្ទះបាទពួកអានេះសិតតែពួកអាក្បត់ជាតិពួកអាខុបខិតជាមួយថៃកុំអត់អោនឲ្យវាពួកអាខ្មែរខុបខិតជាមួយថៃហ្នឹងបាទតាមអាបញ្ញាគង់ហ្នឹងឲ្យបងប្អូន IT តាមរកមើលបាទអញ្ចឹងរឿងនៅប៉ោយប៉ែតនេះសូមឲ្យបងប្អូនយើងមេត្តាអត់ធ្មត់ហើយស្ដាប់ការណែនាំរបស់អាជ្ញាធរម៉ោងនេះការចាក់ចេញមិនមែនជាជំរឿសល្អទេវាគ្រោះថ្នាក់ឥឡូវឧទាហរណ៍ថាបើចេញទៅមានបញ្ហាគ្រោះថ្នាក់តាមផ្លូវថាអាជ្ញាធរអត់ជូនដំណឹងអាជ្ញាធរអត់ហាមអាជ្ញាធរអត់ប្រាប់ចុះបើប្រាប់ហើយយើងមិនស្ដាប់មានអីកើតឡើងម៉ោងនេះគឺម៉ោងគ្រោះថ្នាក់យើងត្រូវនៅស្ងៀមកុំចល័តឆ្វេងឆ្វាចព្រោះគ្រាប់វាអត់មើលមនុស្សទេហើយយើងរត់ចុះរត់ឡើងហើយយើងនៅផ្ទះបានសុខតោះពេលយើងចេញទៅចំមកគ្រាប់ឡើងវាធ្លាក់មកឥឡូវឲ្យយើងធ្វើម៉េចអាជ្ញាធរណាទាហានណាប៉ូលីសណាទៅទៅពាំងគ្រាប់ឲ្យយើងគ្រប់ពេលអត់ទេអញ្ចឹងសូមឲ្យនាំគ្នាស្ដាប់ការណែនាំរបស់អាជ្ញាធរណាកុំទៅជឿពួកអាញុះញង់អស់ហ្នឹងពួកអស់ញុះញង់ហ្នឹងខ្ញុំឡាយចប់ខ្ញុំធ្វើការណាបងប្អូនបងប្អូន copy link អាបញ្ញាគុកហ្នឹងទុកឲ្យខ្ញុំបាទទុកឲ្យខ្ញុំបាទទុកឲ្យខ្ញុំ copy link ទុកដើម្បីយើងស្រាវជ្រាវបាទបើវានៅក្រៅស្រុកអាហ្នឹងរឿងផ្សេងតែបើវានៅក្នុងស្រុកវានៅក្នុងរូងកដោតាមយកវាបានដែរបាទកុំកុំទៅខ្វល់អាពួកអញ្ចឹងអញ្ចឹងយើងមិនអត់អោនឲ្យទេពីព្រោះវាមិនមែនខ្មែរទេព្រោះម៉ោងនេះអត់មានម៉ោងជេរគ្នាទេបងប្អូនម៉ោងនេះគឺម៉ោងរួមគ្នាគិតរួមគ្នាធ្វើរួមគ្នាជួយតបជួយប្រជាជនយើងជួយការពារទឹកដីយើងមិនមែនជារឿងកណ្ដួយម៉ែវាចេញមកជេរគេជេរអីចឹងទេបាទម៉ោងនេះម៉ោងយើងត្រូវការរួមគ្នាទាំងអស់ណាត្រូវការរួមគ្នាទាំងអស់ណាអញ្ចឹងការរួបរวมគ្នាសំខាន់ណាស់បងប្អូនសាមគ្គីគ្នាជឿជាក់លើរាជរដ្ឋាភិបាលជឿជាក់លើសម្ដេចធិបតីហ៊ុនម៉ាណែតជឿជាក់លើសម្ដេចតេជោណាជាថ្នាក់ដឹកនាំកម្ពុជារបស់ជាតិយើងជឿជាក់ទៅលើកងទ័ពយើងណាយើងត្រូវការរួបរวมគ្នាអញ្ចឹងរឿងប៉ោយប៉ែតនេះខ្ញុំសូមនិយាយប៉ុណ្ណឹងហើយខ្ញុំសូម update ព័ត៌មានបន្តទៅពាក់ព័ន្ធនឹងសមរភូមិផ្សេងផ្សេងទៀតដើម្បីឲ្យបងប្អូនបានដឹងខ្លះថាតើថ្ងៃហ្នឹងសៀមវាបាញ់នៅកន្លែងណាខ្លះទៀតបាទនៅថ្ងៃនេះខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាតាំងពីព្រឹកម៉ោង5ដល់ម៉ោងម៉ោង5ណាគឺថាប្រើកំភ្លើងធំរថក្រោះផងកំភ្លើងដៃហងថ្មើរជើងផងចូលមកភូមិសាស្ត្រផ្សារតាមន់បាញ់ស្រោចនៅផ្សារតាមន់ហ្នឹងបាទអានេះតាមក្រសួងការពារជាតិណាបាទហើយចាប់ពីម៉ោង8ដល់ម៉ោង12ថ្ងៃត្រង់នេះយោយោធាសៀមនៅតែបាញ់កំភ្លើងត្បាល់រឿងអីសម្រុកចូលមកប្រាសាទព្រះវិហារហើយនឹងអាដែងបាញ់ផ្លោងចូលមកភូមិសាស្ត្រគោល8តថៅភ្នំខ្មោចជាំតែនិងបន្តបាញ់កំភ្លើងធំនិងរថក្រោះចូលភូមិសាស្ត្រប្រាសាទតាមន់យ៉ាងកំហុកបាទគេសម្រុកគេថាធ្វើម៉េចគេចង់បានកាន់កាប់ឲ្យបានណាគេបាញ់ច្រើនណាថ្ងៃហ្នឹងគ្រប់គ្រប់សមរភូមិថ្ងៃហ្នឹងប្រជុំដើម្បីឲ្យមានបាត់ឈប់បាញ់ប៉ុន្តែគេសម្រុកបាញ់អត់ស្ដាប់អាណាទេអាចោសៀមឈ្លានពានថោកទៀតនេះបាទនិយាយរឿងវាខឹងណាបងប្អូនខ្ញុំខឹងណាហើយឥឡូវនេះអានេះខ្ញុំនិយាយមិញនេះគឺនិយាយក្នុងភូមិសាស្ត្រប្រាសាទព្រះវិហារហើយនឹងខេត្តឧត្តរមានជ័យឥឡូវនេះគឺនៅបាត់ដំបងក៏មានករណីផ្ទុះដែរបាទគឺផ្ទុះនៅអឺឃុំភ្នំព្រឹកស្រុកភ្នំព្រឹកនេះបាទចំផ្ទះប្រជាជនបាទចំផ្ទះប្រជាជនហើយរបួសជនជាតិចិនម្នាក់បាទរបួសជនជាតិចិនម្នាក់ហ្នឹងហើយអញ្ចឹងបាត់ដំបងក៏វាបាញ់ចូលដែរនៅខាងអដែងភ្នំព្រឹកបាទខាងភ្នំព្រឹកដោយឡែកកាទាមានជ័យនេះក្រៅពីប៉ោយប៉ែតនេះគឺវាបាញ់បុកចូលទៅខាងអឺជោគជ័យព្រៃច័ន្ទបឹងតកួនគឺវាបាញ់សម្រុកថ្ងៃនេះ ស្ទើរតែគ្រប់សមរភូមិវាបាញ់បុកបាញ់សម្រុកគ្រប់មែនតែនច្រើនមែនតែនហើយចំណុចដែលវាបាញ់នេះខ្ញុំចង់បញ្យល់ប្រាប់បងប្អូនយើងបន្តិចដើម្បីកុំឲ្យចាញ់សង្គ្រាមចិត្តសាស្ត្ររបស់ពួកសៀមពួកទាហានសៀមវាបង្ហោះព័ត៌មានคล้ายៗកន្លែងនេះវាកាន់កាប់ហើយកន្លែងនេះវាកាន់កាប់ហើយកន្លែងនោះវាកាន់កាប់ហើយអញ្ចឹងបើសិនជាវាកាន់កាប់ដូចតែវានិយាយវាចាំបាច់ផ្លោងដាក់ធ្វើអីបើផ្លោងដាក់វាមិនងាប់ទាហានវាឥឡូវមកនោះប្រាសាទតាកបីក៏វាមានបាញ់ដែរភ្នំ350ក៏វាបាញ់ដែរហើយចុះបើទាហានវាកាន់កាប់ហើយវាចាំបាច់បាញ់ធ្វើអីអូអានសេះក៏វាបាញ់ដែរវាផ្លោងជ្រុំរាល់ថ្ងៃណាអញ្ចឹងខ្ញុំចង់ជំរាបបងប្អូនថាបើសិនជាទីតាំងដែលវាចង់បាន ហើយត្រូវវាយកបានហើយវាអត់បាញ់ផ្លោងដាក់ទេបងប្អូនយើងឧទាហរណ៍នៅប្រាសាទអឺនៅថ្មដាមួយថ្មដាលែងបាញ់ហើយដោយសារវានៅហ្នឹងណាថ្មដាខ្ញុំទទួលស្គាល់ថ្មដាវាចូលបាទតែក្រៅពីហ្នឹងអត់មានទេកំពុងតែបាញ់ទៅមកទៅមកវរៈកងទ័ពអង្គអាចរបស់យើងរួមទាំងកងកម្លាំងនគរបាលជាតិអាវុធហត្ថរបស់យើងគឺថាបាញ់តបតទប់ទល់ការពារបូរណភាពទឹកដីយើងអត់មានខ្លាចសត្រូវឈ្លានពានទេណាម៉ោងនេះគឺយើងគ្រប់គ្រងសមរភូមិទាំងអស់គ្រប់ទីតាំងរបស់ប្រទេសកម្ពុជាយើងនៅក្នុងបូរណភាពទឹកដីយើងគឺយើងឈរជើងបានទាំងអស់សៀមអត់មានទេបងប្អូនវាបង្ហោះភូតប្រជាជនយើងភូតប្រជាជនវាហើយបង្ហោះនេះក្នុងចេតនាបំបាក់ស្មារតីតបយើងឯងតែបងប្អូនត្រូវចាំពាក្យដែលខ្ញុំបញ្យល់របៀបសាមញ្ញហើយ logic បើប្រាសាទតាកបីអានសេះភ្នំ350ណាវាកាន់កាប់បានអស់វាអត់បាញ់ផ្លោងទេកាលណាវាបាញ់ផ្លោងដាក់វាត្រូវងាប់ទាហានវានៅលើហ្នឹងបងប្អូនយល់ទេអានេះគឺឲ្យសាមញ្ញសាមញ្ញដើម្បីបងប្អូនឲ្យយល់អញ្ចឹងណាណាយើងវាវាវាដើរផ្សាយថាអូវាយកបានកន្លែងនេះវាយកបានកន្លែងនោះហើយចុះបើវាយកបានវាចាំបាច់ផ្លោងដាក់ទៀតធ្វើអីបាទបើវាផ្លោងអើបើវាយកបានវាផ្លោងដាក់ធ្វើអីអញ្ចឹងខ្មែរយើងអ្នកប្រើប្រាស់បណ្ដាញសង្គមត្រូវឆ្លៀសវៃបើវាយកបានវាមិនបាញ់ផ្លោងដាក់ទេណាបងប្អូនខ្ញុំចង់បញ្យល់ដល់កន្លែងហ្នឹងទេព្រោះសំខាន់ណាស់នេះហើយបើយើងខ្វះចាការពិចារណាយើងទៅជឿរូបថតវាយើងទៅជឿអីខ្ញុំអត់បដិសេធទេរូបថតវាហ្នឹងរូបថតពិតប៉ុន្តែវាឡើងមកមួយផ្លែតវាចុះទៅវិញវាមាននៅណាព្រោះកាលណានៅងាប់ BM 26អឺ BM 21រយឲ្យងាប់លើហ្នឹងអត់មានហ៊ាននៅទេបាទអត់ហ៊ានទេណាអញ្ចឹងយើងជឿជាក់លើរាជរដ្ឋាភិបាលជឿជាក់លើកងទ័ពរបស់យើងកងទ័ពជាតិយើងហើយខ្ញុំមានមោទនភាពណាស់ប្រជាជនយើងគ្រប់មជ្ឈដ្ឋានគ្រប់ទិសទីទាំងក្នុងប្រទេសនិងក្រៅប្រទេសណាគ្រប់ស្រទាប់វណ្ណៈគឺបានរួមសហការគ្នាចូលមូលនិធិគ្រប់គ្រងវរៈកងទ័ពវរៈកងកម្លាំងនគរបាលជួរមុខគ្រប់គ្រងឧបត្ថម្ភទៅដល់បងប្អូនជនភៀសសឹកដែលមានចំនួនជាងកន្លះលាននេះហើយមកដល់ពេលនេះបាទអញ្ចឹងនេះគឺជាកម្លាំងមហាសាមគ្គីធំធេងណាស់ដែលខ្មែរក្នុងរជ្ជកាលណាមិនធ្វើបានដូចក្នុងរជ្ជកាលនេះទេខ្លាំងណាឥឡូវនេះខ្ញុំឃើញបងប្អូនយើងគ្រប់ស្រទាប់វណ្ណៈមិនថាតិចមិនថាច្រើនគឺចូលរួមគ្នាសស័កសស្រាំណាខ្ញុំមានមោទនភាពណាស់ខ្ញុំចុះទៅរាល់លើកជួមុខខ្ញុំតមកដល់យប់មិញឯងហត់ប៉ុណ្ណាក៏ខ្ញុំប្រឹងដែរដាច់ស្ពានដាច់ផ្លូវត្រូវវៀងតាមណាក៏ខ្ញុំទៅដែរសំខាន់ស្បៀងដែលយើងយកទៅធ្វើម៉េចឲ្យទៅដល់ដៃជួមុខយើងទ្រាំលំបាកវាអត់ស្លាប់ទេវាគ្រាន់តែហត់វាគ្រាន់តែនឿយណាតែកម្លាំងជួរមុខរបស់យើងហត់ផងនឿយផងលះបង់សាច់ស្រស់ឈាមស្រស់លះបង់ទាំងជីវិតដើម្បីការពារបូរណភាពទឹកដីត្រូវយល់អំពីអាកន្លែងចំណុចហ្នឹងឲ្យមែនតើអញ្ចឹងហត់តិចតួចនឿយហាក់នឿយណាយតិចតួចកុំត្អូញត្អែប្រឹងឡើងតស៊ូឡើងម៉ោងនេះគឺម៉ោងដែលយើងត្រូវតែរឹងប៉ឹងទាំងអស់គ្នាម៉ោងដែលយើងត្រូវសាមគ្គីគ្នាទាំងអស់ជួយគ្រប់គ្រងកម្លាំងជួរមុខរបស់យើងណា វាខំផ្ដាច់ផ្លូវផ្ដាច់អីដើម្បីវាចង់ផ្ដាច់ការឧបត្ថម្ភស្បៀងឧបត្ថម្ភស្អីស្អីតែខ្មែរមានផ្លូវមានស្ពានច្រើនណាស់ដាច់អានេះយើងទៅតាមមនុស្សដាច់អានោះយើងទៅតាមអានេះច្រើនណាស់ណាខ្ញុំសប្បាយចិត្តណាស់ខ្មែរយើងរួបរวมគ្នាខ្លាំងខ្លាំងមែនតើខ្ញុំមានតែពាក្យអរគុណបងប្អូនប្រជាពលរដ្ឋយើងទេគ្រប់ទាំងអស់រួមទាំងអ្នកមានអធិពលនៅក្នុងសង្គមណាដែលគ្មានតួនាទីបនស័កតែគាត់មានគាត់មានគេហៅថាលទ្ធភាពចលនាគៀងកសពរស់ជនជំនួយសពបែបយ៉ាងណាបញ្ជូនទៅជាហោហែណាអានេះគឺជាភាពអស្ចារ្យមួយរបស់ប្រជាជនយើងខ្លាំងមែនទែនបាទខ្លាំងមែនទែនហើយយើងចង់ឲ្យអវបធរសាមគ្គីគ្រប់គ្រងណារដ្ឋាភិបាលគ្រប់គ្រងជួរមុខនេះបន្តជានិរន្តរ៍តទៅមុខទៀតណាយើងជឿជាក់លើរដ្ឋាភិបាលខ្ញុំទៅបញ្ជូនខ្ញុំបញ្ជូនទៅស្បៀងខ្ញុំធ្វើអ្នកកសែតអ្នកកសែតផងជាប្រជាជនម្នាក់ជាកងទ័ពម្នាក់ជាអ្នកពុតគង់ម្នាក់ថៃគេយកខ្ញុំទៅវាយថាខ្ញុំខ្លែងភេទធ្វើជាអ្នកកសែតដើម្បីបញ្ជូនស្បៀងខ្ញុំមិនមែនខ្លែងភេទទេខ្ញុំអ្នកកសែតខ្ញុំអ្នកកសែតខ្ញុំយកស្បៀងឲ្យទៅកងទ័ពខ្ញុំកម្លាំងជួរមុខខ្ញុំការពារទឹកដីការពារប្រទេសខ្ញុំខ្ញុំអត់មានអីខុសទេពូជអាចោសៀមណាពូជអាចោមកសៀតយើងអត់មានអីខ្លាចវាទេបាទយើងអត់មានអីខ្លាចវាទេណាអញ្ចឹងក្នុងស្ថានភាពដែលយើងកំពុងតែជួបទុក្ខលំបាកនេះយើងទាមទារឲ្យយើងមានការសាមគ្គីគ្នាខ្លាំងណាស់សាមគ្គីគ្នាខ្លាំងណាស់ហើយបងប្អូនយើងមេត្តាត្រឡប់មករឿងប៉ោយប៉ែតវិញបន្តិចមេត្តាយោគយល់អត់ធ្មត់រងចាំលទ្ធផលប្រជុំអាស៊ាននេះផងហើយវាមិនហ៊ានបាញ់ចូលមកនឹងទេព្រោះប្រជាជននៅនឹងដែរបើវាបាញ់ចូលងាប់ប្រជាជនវាណាបាទវាបាញ់ប្រជាជនវាហើយយើងទៅចាក់ចេញចោលផ្ទះឲ្យគេចូលមកលួចប្លន់ទ្រព្យសម្បត្តិយើងមិនកើតយើងម្ចាស់ទឹកម្ចាស់ដីឲ្យទៅរត់ចោលមិនបាទវាបាញ់ជនជាតិចិនរដ្ឋាភិបាលចិនដោះស្រាយណាវាបាញ់ជនជាតិចិនវាបាញ់ជនជាតិថៃជនជាតិថៃគ្នាវាវាបាញ់ងាប់ទៅវាមកវាសម្រាប់ប្រជាជនវាហ្នឹងវាបាញ់ទៅឥឡូវយកប្រជាជនថៃហ្នឹងមកដាក់ឈរឲ្យវាបាញ់ទៅបាទឲ្យវាចង់បាញ់បរិយាយប្រជាជនថៃហ្នឹងតាមអាគារនៅលើលើអាកន្លែងវាបាញ់ហ្នឹងយកប្រជាជនថៃទៅដាក់លើហ្នឹងទៅឲ្យវាបាញ់ទៅឲ្យអាពួកថៃហ្នឹងវាបាញ់ទៅអញ្ចឹងបើថាវាជ្រុលបាញ់អញ្ចឹងឲ្យប្រជាជននាំយកអាជនជាតិថៃហ្នឹងទៅដាក់នៅអាគារអាគារណាដែលវាបាញ់ហ្នឹងរុញប្រជាជនថៃឲ្យទៅដាក់នៅហ្នឹងទៅបាទអញ្ចឹងរឿងប្រទេសជាតិសូមឲ្យមានការជឿជាក់ទៅលើថ្នាក់ដឹកនាំជឿជាក់ទៅលើកងទ័ពយើងយើងរួមគ្នាសាមគ្គីគ្នាណាជួយកងទ័ពយើងអានេះគឺយើងជោគជ័យបាទយើងជោគជ័យបងប្អូនកុំអឺកុំជឿតាមការញុះញង់របស់ពួកអាក្បត់ជាតិពួកអីខ្ញុំអត់ចង់និយាយទេព្រោះអស់នោះវាអត់មានតម្លៃអីត្រូវនិយាយទេបងប្អូនបាទនិយាយទេអញ្ចឹងថ្ងៃនេះខ្ញុំសូម live តែប៉ុណ្្នឹងទេណាកុំធ្វើដំណើរចេញពីប៉ោយប៉ែតហើយអ្នកនៅក្រៅប៉ោយប៉ែតកុំចូលមកប៉ោយប៉ែតព្រោះម៉ោងនេះផ្លូវបិទបដោះសន្នគាត់ផ្លោងធ្លាក់គ្រុងក្តាំងគ្រុងក្តាំងហើយអានោះវានឹកឃើញស្គួតវាស្វឹងកឆាតិចវាបាញ់នេះតិចវាបាញ់នោះហើយយើងទៅមើលគ្រាប់មិនឃើញហើយទៅដើរឆ្វេងឆ្វាចូលមិនចប់បាទយើងនៅតែក្នុងផ្ទះចាក់សោទៅក្មួយវាអត់មានតែធ្វើអីយើងទេចឹងខ្ញុំសូមបញ្ចប់នៅការ live ប៉ុណ្ណេះហើយសូមឲ្យជូនពរបងប្អូនយើងទាំងអស់គ្រប់ទិសទីមិនថាប៉ោយប៉ែតមិនថាបាត់ដំបងមិនថាប្រទីមានជ័យព្រៃច័ន្ទជោគជ័យបឹងតកួនណាគ្រប់ទីកន្លែងទាំងអស់ដល់មានជ័យព្រះវិហារសូមឲ្យបានសុខសប្បាយសុខចម្រើនសុវត្ថិភាពទាំងអស់គ្នាបាទសូមអរគុណបងប្អូនទាំងអស់គ្នា។